ត្រឡប់ទៅធ្វើជាមិត្តនឹងនរណាម្នាក់ដែលធ្លាប់ព្យាយាមបំផ្លាញកេរ្តិ៍ឈ្មោះរបស់អ្នកនៅចំពោះមុខអ្នកដទៃឲ្យសោះសត្វពស់វាអាចសក់ស្រកាផ្លាស់ប្ដូរស្បែកបានប៉ុន្តែវាមិនដែលផ្លាស់ប្ដូរសភាវគតិរបស់វាឡើយនរណាក៏ដោយដែលធ្លាប់មានចិត្តសាហាវហ៊ានចាក់អ្នកពីក្រោយខ្នងពួកគេនឹងនៅតែបន្តកាន់កាំបិតជាប់នឹងខ្លួនជានិច្ចទោះបីជាពួកគេកំពុងពាក់មុខញញឹមដាក់អ្នកក៏ដោយភាពមិនស្មោះត្រង់គឺមានភាពអត់ធ្មត់ណាស់ វានឹងរងចាំពេលវេលាដ៏សមស្របបំផុតដើម្បីវាយប្រហារអ្នកម្ដងទៀតមនុស្សប្រភេទនោះមិនបានត្រឡប់មកវិញដោយសារតែអារម្មណ៍ខុសឬស្ដាយក្រោយនោះទេពួកគេត្រឡប់មកវិញក៏ព្រោះតែពួកគេឃើញអ្នកអាចកសាងខ្លួនឯងឡើងវិញបានដោយគ្មានពួកគេហើយគ្មានអ្វីដែលធ្វើឲ្យមនុស្សដែលមានចិត្តច្រណែនឈឺចាប់ជាងការឃើញអ្នកអាចក្រោកឈរឡើងយ៉ាងរឹងមាំបន្ទាប់ពីពួកគេបានភ្នាល់លើការដួលរលំរបស់អ្នកនោះឡើយកុំទទួលយកនរណាម្នាក់ដែលធ្លាប់លាតត្រដាងអាតកំបាំងរបស់អ្នកធ្លាប់ប្រើប្រាស់អ្នកឬធ្លាប់បន្ទាបតម្លៃអ្នកឲ្យសោះការអត់ទោសមិនមែនមានន័យថាត្រូវរស់នៅជាមួយគ្នាបន្តរាប់អានគ្នានោះទេទំនុកចិត្តមិនមែនជារបស់ដែលយើងអាចយកមកកែច្នៃប្រើប្រាស់ឡើងវិញបានឡើយជនក្បត់តែងតែត្រឡប់មកវិញដោយពាក់មុខជារបស់មិត្តភក្តិប៉ុន្តែភ្នែករបស់ពួកគេមិនដែលកុហកឡើយចូលចងចាំថានរណាក៏ដោយដែលធ្លាប់ដុតរោលអ្នកម្ដងហើយគេមិនសមនឹងទទួលបានភាពកក់ក្ដៅពីវត្តមានរបស់អ្នកទៀតនោះទេ។